កុំឲ្យបរទេសដៀលយើងបានថាយើងមិនស្គាល់ការ៉េមមិនស្គាល់ gelato និយាយថាអានេះជាប្រភេទ gelato ដែលខ្មែរយើងតែងតែហៅថាការ៉េមទោះបីជាវា gelato ឬក៏វាជា ice cream ក៏ដោយព្រោះជាធម្មតាការ៉េមវាផ្អែមជាងអាប្រភេទ gelato gelato គឺគេធ្វើចេញមកពីធម្មជាតិផ្លែឈើសុទ្ធសុទ្ធយកមកធ្វើចេញមកគឺការ៉េមហ្នឹងឯងខ្មែរយើងទោះបីមិនក៏យើងនៅតែហៅថាការ៉េមដែរព្រោះវារៀងរូវវាអីគឺការ៉េមហ្នឹងឯងវាគ្មានស្អីទេប៉ុន្តែបរទេសគឺគេបែងចែកដាច់ពាក្យការ៉េម ice cream ផ្សេងពាក្យ gelato ផ្សេងអញ្ចឹងសម្រាប់បរទេសឲ្យតែឃើញហាង gelato គឺគេចូលចិត្តណាស់ហើយនេះគឺជាហាងដែលនៅសៀមរាបបរទេសចូលពេញពេញកន្លែងគាត់នៅម្ដុំ Pub Street នៅម្ដុំអីហ្នឹងគឺគាត់មានពីរទីតាំងមានឈ្មោះមីម៉ាមួយហើយនិងឈ្មោះមីណាហាងគាត់លយមានពីរសាខាប៉ុន្តែគាត់ដាក់ឈ្មោះលយមែនតើមីម៉ាមីណា gelato ជាការ៉េមអ៊ីតាលីជារសជាតិការ៉េមមួយដែលថាវាពិសេសហើយត្រង់ថាគាត់មានជាប្រភេទក្លុកទៀតណាក្លុកហ្នឹងគឺគេក្លុកជាមួយទឹកដូងហើយយកមកដាក់ការ៉េមពីលើទៀតនិយាយទៅអែមែនតើយកការ៉េមមកច្នៃហើយឈ្មោះកន្លែងរបស់គាត់អ្នកទាំងអស់គ្នាអាចមករកបានឈ្មោះមីណា gelato ក៏ដូចជាមីម៉ា gelato ដែលសិតតែជាគ្រឿងផ្សំសិតតែប្រភេទផ្លែឈើដែលគាត់ព្យាយាមប្រើផលិតផលក្នុងស្រុកច្រើនមែនតើព្រោះអីគឺគាត់យកមកគឺដាក់តែជាមួយទឹកដោះគោគ្រឿងផ្សំគាត់សិតតែមកពីអ៊ីតាលីសិតតែគ្រឿងចំចំល្បីល្បីណាស់អញ្ចឹងសម្រាប់គ្រឿងផ្សំអ្នកដែលគេធ្លាប់ដឹងគេធ្លាប់ប្រើគាត់តែឃើញគេដឹងឯងថាគាត់ប្រើរបស់គុណភាពចឹងហើយបានការ៉េមរបស់គាត់ដែលជាគេហៅ gelato នេះគឺវាមានតម្លៃវារៀងថ្លៃជាងការ៉េមធម្មតាឆ្ងាយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកធ្លាប់ញ៉ាំធ្លាប់ដឹងពី gelato គេដឹងគុណភាពរបស់វាខុសពីការ៉េមត្រង់ថាវាអត់សូវផ្អែមវាធម្មជាតិជាងវារបៀបវាមិនមែនខំទៅវាត្រជាក់ដូចតកកព្រោះវាជាប្រភេទធ្វើចេញមកហ្នឹងគឺរបៀបដូចអ្នកទាំងអស់គ្នាឃើញចឹងគ្រឿងផ្សំរបស់គេចាក់តាទឹកដោះគោហ្នឹងថែមម្សៅទឹកដោះគោថែមស្អីស្អីណារបស់គេចឹងទៅហើយថែមបើថាកាហ្វេគេដាក់កាហ្វេចឹងទៅហើយស្វាយគេដាក់ស្វាយចឹងទៅបើថាមានគ្រាប់ធញ្ញជាតិគេដាក់ធំគ្រាប់ធញ្ញជាតិហ្នឹងទៅមិនមែនប្រើប្រភេទពណ៌មិនមែនប្រើប្រភេទលក្ខអីទេគឺគេកិនវាហើយគឺគេចាក់ចូលទៅក្នុងម៉ាស៊ីនរយៈពេល10នាទីតិចតួចគឺវាចេញក្លាយទៅជាការ៉េមបែបនេះដែលគេហៅវាថា gelato អញ្ចឹងយើងខ្មែរយើងខ្ញុំមិនដឹងបែងចែកមិនឲ្យដាច់ទេគាត់ថាភាសាបរទេសគឺគេហៅវាពីរខុសគ្នាគឺមួយ ice cream មួយទៀត gelato ពីរហ្នឹងគឺខុសគ្នាអ្នកនរគ្នាអាច check នៅលើអ៊ីនធឺណិតបានវាយទៅគឺវាចេញមកឲ្យថាពីរហ្នឹងគឺខុសគ្នាហើយអត្ថប្រយោជន៍របស់ gelato វាមានគុណសម្បត្តិរបស់វាហ្នឹងពិសេសជាងការ៉េមអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលធ្លាប់ដឹងពីអត្ថប្រយោជន៍របស់វាល្អមិនអីមិនលម្អិតទៀតហ្នឹងចាំជួយ comment ផងកែលោខ្ញុំនិយាយទៅវាខុសហើយដូចអានេះជាក់ស្ដែងហ្នឹងគាត់ប្រើប័រអញ្ចឹងបើថាប័រដល់ខែមណ្ឌលគិរីគឺគាត់ប្រើប័រក្នុងស្រុកមណ្ឌលគិរីយកមកធ្វើជាប្រភេទ gelato ហ្នឹងសម្រាប់ដាក់លក់នៅហាងគាត់ហ្មងហើយបើថាគ្រាប់ធញ្ញជាតិគាត់ព្យាយាមប្រើផលិតផលក្នុងស្រុកគឺគ្រាប់ស្វាយចន្ទីព្រោះអីឆ្ងាញ់ណាស់នៅលើពិភពលោកនេះក៏គ្រាប់ស្វាយចន្ទីខ្មែរយើងគឺអែមខ្លាំងអញ្ចឹងគឺគាត់ប្រើបរទេសញ៉ាំគឺជាប់ចិត្តហើយនេះការដាក់តាំងឲ្យទូរបស់គេថ្លៃថ្លៃណាពុកម៉ែបងប្អូនណាដាក់ការ៉េមនេះសិតតែរាប់ម៉ឺនដុល្លារមិនមែនធម្មតាទេព្រោះវារក្សាឲ្យការ៉េមនឹងនៅតែមានរសជាតិឆ្ងាញ់ហើយយកមកដាក់មកដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងខ្ញុំនៅតែច្រឡំប្រើពាក្យការ៉េមនិយាយទៅវាជា gelato ប៉ុន្តែខ្ញុំមិនដឹងប្រែមិនឲ្យវាទៅជាខ្មែរយើងឲ្យវាឲ្យត្រូវន័យវាណាការ៉េមអឺការ៉េមសុខភាពឬប្រើសុខភាពក៏វាវាដូចមិនមិនដល់ប៉ុណ្ណឹងពេកប៉ុន្តែ yes ទោះបីជាមិនជាចំណេះដឹងតិចតួចសម្រាប់ឪពុកម៉ែបងប្អូនបែងចែកដាច់ថាប្រភេទ gelato ហ្នឹងគឺជាប្រភេទការ៉េមមួយយ៉ាងដែលវាល្អជាងការ៉េមយើងទូទៅនិយាយទៅបើយើងបើបរទេសឲ្យតែយើងនិយាយថាគេហៅ ice cream គឺគេដឹងហើយហើយបើគេនិយាយពាក្យ gelato គឺពពួកនេះអញ្ចឹងគេយកមកធ្វើជាប្រភេទក្លុកប្រភេទអីគឺគេយកមក shake យកមកអីហើយគេដាក់ការ៉េមមក scoop ពីលើទៀតហើយតម្លៃវាដូចខ្ញុំនិយាយអញ្ចឹងនេះតម្លៃ3ដុល្លារ5កាក់4ដុល្លារ5ដុល្លារ2ដុល្លារនិយាយទៅវាថ្លៃជាងការ៉េមប៉ុន្តែរសជាតិគុណភាពដាក់មកគឺជាតិធម្មជាតិ100%ហ្មងនិយាយទៅគុណភាពផលិតផលរបស់គាត់គាត់នាំខ្ញុំចូលទៅមើលឃ្លាំងគាត់ទៀតសិតតែរបស់ដែលនាំចូលមកពីអ៊ីតាលីល្បីណាស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលទៅលេងខេត្តសៀមរាបកុំភ្លេចទៅសាកទៅគាំទ្រគាត់ព្រោះអីសិតតែបរទេសគេចូលតែញ៉ាំអញ្ចឹងពីខ្ញុំទៅកន្លែងរបស់គាត់អែមត្រង់ថាការ៉េមនេះគឺវាល្អជាងការ៉េម ខ្ញុំនៅតែវល់ហ្មងទៀតអញ្ចឹងនាំអ្នកទាំងអស់គ្នានាំតែវល់ហើយបើឲ្យរសជាតិអឺប័រហើយនឹងរសជាតិតរ៉េនគឺប្រចាំហាងហើយនឹងអាមួយទៀតនោះឈ្មោះស្អីទេអាមួយនឹងប្រភេទគ្រាប់ធញ្ញជាតិអីប្រចាំប្រទេសគេនោះខ្ញុំភ្លេចឈ្មោះវាទៅហើយអាហ្នឹងក៏ល្បីដែរទៅដល់សួរគេទៅថាមួយណាប្រចាំហាងពោះអាអារបស់ប្រចាំហាងវាថ្លៃជាងអារបស់ផ្សេងព្រោះរសជាតិវាពិសេសខ្លាំងណាស់ញ៉ាំទៅអញ្ចឹងនេះមីម៉ាហើយមួយទៀតឈ្មោះមីណានិយាយទៅឈ្មោះហាងរបស់គាត់ពីរសាខាហ្នឹងមួយបៃតងមួយខៀវអរគុណច្រើនអ្នកទាំងអស់គ្នាbye bye.